្មោះជាសៃកនឯទីក្រុងនឹងខេត្តមាត់ជ្រូកទៅជាចៅដុកចំពោះផ្សារដៃទៅជាសដឹកហើយស្រុកក្រែងទៅជាស្រុកក្រាងលាក់នឹងលាក់កងទ័ពចក្រពត្តិរបស់យើងឈានទៅមុខគ្មានអ្វីទប់ទល់បានឆ្ពោះទៅទីក្រុងនឹងខេត្តខ្មែរដទៃទៀតការដណ្ដើមយកពីមនឹងបានក្នុងប៉ុន្មានថ្ងៃទៀតហើយនឹងត្រូវប្រែឈ្មោះជាហាទៀងព្រះរាជនីចាប់បានល្អណាស់បាទទុំអែងត្រូវតែរីករាយជាមួយយើងចំពោះជោគជ័យដល់ល្បីល្បាញជាប្រវត្តិសាស្ត្រដែលមិនអាចប្រែក្រឡាស់បានដែលបានមកដល់កងទ័ពនៃចក្រពត្តិអាណាចក្រពត្តិដែលមិនសាបសូន្យដែលឯងនៅក្នុងនោះផងដែរដោយឯងបានមកជាមនាងនៃទាយាទលេដឹកព្រះរាជនីទីក្រុងនឹងខេត្តទាំងប៉ុន្មានដឹកសត្រីទៅនឹងរីឈ្មោះសត្វសង្ជារបស់ខ្មែរកាយទឹកជារបស់កម្ពុជាដោយពេញច្បាប់មិត្តប្រទេសនិងព្រះមហាក្សត្រនៃខ្ញុំតំដៅធ្វើអ្វីប្រឆាំងនឹងអាណាម្ដងណាឡើយតែទៅវិញគឺបានផ្ដល់នូវមតិភាពយ៉ាងជ្រាលជ្រៅខ្ញុំសូមអង្វរព្រះចៅអធិរាជនិងក្សត្រីសូមកុំបណ្ដាំយកទីក្រុងនិងខេត្តកម្ពុជាក្រោមខ្ញុំសូមអង្វរព្រះចៅអធិរាជសូមបញ្ឈប់ការបង្ហូរឈាមរវាងប្រជាជនទាំងពីរបាទត្រូវតែអាចរស់នៅក្នុងសន្តិភាពមិត្តភាពជាបងប្អូនក្នុងការគោរពគ្នាទៅវិញទៅមកនៅប្រំប្រទល់ស្របច្បាប់ក្នុងឯករាជ្យភាពរៀងខ្លួនព្រះរាជនីសូមព្រះមេត្តាផ្អន់ចុះបាត់មាត់យើងបញ្ជាឲ្យនាងឯងឈប់និយាយឯងធ្វើពើដូចជាផ្លេចច្បាប់នៃវាំងអាណាទោះជាឯងពិតជាក្សត្រីមួយអង្គក៏ឯងមិនមានសិទ្ធិជំទាស់នឹងភាពស្រាប់ច្បាប់នៃរាជកិច្ចរបស់យើងបានដែរព្រះចៅអធិរាជមានយោបល់ត្រឹមត្រូវណាស់ថាកម្ពុជាក្រោមស័ក្តិសមណាស់តែជាផ្នែកមួយនៃអាណាចក្រអាណាអឺដែរអាណាចក្រខ្មែរបានស្លាប់បាត់តាំងតែពីសហស្សវត្សទី14ម្លេះយើងមកដល់សហស្សវត្សទី19ទៅហើយមានតែអាណាទេដែលជាប្រទីបតែមួយគត់ក្នុងតំបន់នេះរាជាណាចក្រចម្ប៉ាតាំងតែពី5សហស្សវត្សមកហើយបានប្រគល់ប្រទីបនេះមកថ្វាយអាណាពេលនេះសហស្សវត្សទី19រាជាណាចក្រកម្ពុជាត្រូវតែធ្វើដូច្នេះដែរមែនទេពិតមែនហើយព្រះរាជាទីទាំងនេះគឺវិវត្តតាមទិសនៃប្រវត្តិសាស្ត្រនៃភូមិភាគនេះណាហើយចោះយើងនិយាយតែប៉ុណ្្នឹងចោះបាទទុំនិងសូរិយាពងយើងថ្លែងអំណរគុណចំពោះរបាំពូឯងហើយហើយយើងបញ្ជាឲ្យពូឯងវិលត្រឡប់ដោយស្ងប់ស្ងៀមទៅប្រាសាទនៃទេវិតលេដឹកចុះបាទទុំទៅយើងទៅប្រាសាទវិញលេដឹកចូលឯងនៅជាមួយមាតាបិតាសិនព្រះរាជពិធីត្រូវបន្តទៀត
ចូលឯងឲ្យបន្ទុំនឹងសូរិយាពងវិលទៅតាគេចោះអ្វីត្បិតបើពួកគេទុកខ្លួនជាពលរដ្ឋកម្ពុជាហើយមិនមែននៅក្នុងសមាគមអាណាទេនោះពួកគេក៏មិនអាចមានមុខក្នុងចំណោមពួកយើងបានដែរដូច្នេះឲ្យគេចាក់ចេញពីវាំងយើងនេះជាប្រញាប់